តកម្មសឹងមីសូមជួនរឿងគ្រួសារវណ្ណហង្សភាគទី5សម្រាប់ចាភាពរងប៉ងអកូនផងនេះអ្នកម្នាងសរសើរវឌីនិយាយអូយីងចូលវាំងវិញហើយអ្នកម្នាងតែតើយូរហើយតម្រាប់តែបានជួបឮមេផ្ទះប្រាប់ថាមនុស្សពីចំការថាត់ទេពទេមកស្មានថាជារឿងសំខាន់អីស្ដាប់តាមសំឡេងប្រហែលជាគ្មានអីទេអញ្ចឹងខ្ញុំបាត់វិញហើយណារឿងកូនស្រីនាងមកមាយសុំនេះសុំនោះពីប្តីខ្ញុំដោយមិនខ្លាចចិត្តបណ្ដាប្រពន្ធទាំង3វាមិនសំខាន់ទេអេកូនស្រីខ្ញុំមិនដែលសុំអីពីអ្នកណាមុនទេប្តីខ្ញុំក៏មិនដែលថ្វាយអីឲ្យអ្នកណាមុនដូចគ្នាបើមិនមាយធ្វើឲ្យគេទន់ចិត្តនោះខ្ញុំថាប្រហែលជាមានការយល់ច្រឡំហើយខាតពេលនិយាយឆាប់មកទទួលកូនស្រីនាងទៅវិញទៅបើចង់រកប្តីឲ្យកូនណាតរអ្នកផ្សេងទៅទីនេះគេមានម្ចាស់ហើយស្រីមាត់ស្អីមកបន្ទប់នេះបានយ៉ាងម៉េចចាញ់ទៅឆាប់ចាញ់ទៅណែចាញ់ទៅចាញ់ទៅអ្នកនាងម្ចាស់នាងកិច្ចបន្ទប់ពីខ្ញុំទីខ្ញុំនឹងធ្វើទៅរុនតកម្មនាងដល់ស្លាប់អត់ទេជួយខ្ញុំផងអ្នកណានៅខាងក្រៅជួយផងThank you.
ធីងកំប្រាប់ណាថាព្រឹកនេះធីងក្រៅក៏ដាក់បាយជាមួយបងអត់ទេហើយធីងមានការអីហ៎គ្មានអីទេអ្នកនេះម្ចាស់ក្រោកបានហើយប្រយ័ត្នយឺតណាអ្នកនេះម្ចាស់អ្នកនាងក្តៅខ្លួនខ្លាំងណាស់នេះផនខ្ញុំឈឺក្បាលខ្លាំងណាស់អ្នកនាងម្ចាស់ក្តៅខ្លួនខ្លាំងណាស់ចាំផនទៅយកថ្នាំបំបាត់គ្រុនមកឲ្យលេបហើយចាំនាំអ្នកនាងទៅរកពេទ្យចាំមកផ្លែតសិនណាអ្នកនាងពូនថងខ្ញុំសំពឹងបន្តិចបានទេខ្ញុំចង់នាំអ្នកនាងមកចាត់តែមន្ទីរពេទ្យរកអ្នកបាក់ឡានឲ្យខ្ញុំបន្តិចបានទេអ្នកនាងមកចាំស្រួលខ្លួនណាចាគ្មានអ្នកណានៅទេលោកថែបតែធ្វើការតាំងពីព្រឹងចាំមកផ្លែតណាត្រង់មិនស្រួលខ្លួនប្រហែលមិនស្រាប់ទីដឹងធីវធីវឈប់សិនបានបងមានរឿងចង់ឲ្យធីវជួយឬក៏បាននិយាយឲ្យត្រីឲ្យទទួលខុសត្រីទទួលខុសត្រីរឿងអ្វីទៅអ្នកនេះម្ចាស់មិនស្រួលខ្លួនត្រូវតែពេទ្យឥឡូវនេះថាម៉េចនឹងអង្គុយសិនតែយ៉ាងម៉េចហើយយ៉ាងម៉េចហើយអ្នកនាងម្ចាស់ចិត្តស្លាប់ហើយនៅអាចរស់ដល់ថ្ងៃស្អែកទីលោកធីវលោកកាត់អីខ្លាំងឬអត់ឲ្យខ្ញុំនាំទៅពិនិត្យនៅផ្នែកចិត្តវិទ្យាបន្តិចទេខ្ញុំមិនបានឈួតទេអ្នកនាងផនអ្នកនាងរបស់ខ្ញុំជាមនុស្សល្អសមនឹងបានទទួលការផ្ដល់កិត្តិយសមានតែមនុស្សឈួតប៉ុណ្ណោះឯងដែលគិតតែផ្លែងផ្សេងនោះហើយយ៉ាងម៉េចទីត្រូវដេកសម្រាកនៅមន្ទីរពេទ្យមែនទីផ្ដាសាយធម្មតាតែមានគ្រុនក្តៅខ្លាំងទទួលថ្នាំរួចអាចទៅវិញបានហើយមកធ្វើឯងអួតខ្លាំងបើប្រកាសស្លាប់នៅតាមផ្លូវគិតធ្វើយ៉ាងម៉េចលោកធីវ
តែស្កែងធួក្បាលបន្តិចល្អទេអញ្ចឹងចាំខ្ញុំទៅយកថ្នាំមកចុះមាត់អាក្រក់មែនស្មានថាជាមនុស្សល្អអ្នកនេះម្ចាស់មនុស្សយើងមិនលើមុខមាត់តែម្យ៉ាងមិនបាននោះទេភីឡៃផនលោកគ្រូប៉ែដេតសួររកណាចាប់បានខ្ញុំទៅតាមក្រោយអ្នកនេះម្ចាស់ណែចាំខ្ញុំមកផ្លែតណាមិនយូរទេហើយក៏មិនបាច់បារម្ភដែរខ្ញុំមិនបណ្ដោយឲ្យអ្នកនេះម្ចាស់នៅជាមួយនាយធាវតែពីអ្នកយូរជាដាច់ខាតចាចាំខ្ញុំមកផ្លែតណាជួបខ្ញុំមានការអីដែរអង្គុយសិនមកមិនអង្គុយព្រោះកថាអង្គុយមិនយូរមិនដែរមានអ្នកណាបដាយខ្លះទេឈរខ្ពស់ជាងមនុស្សចាស់បែបនេះគេហៅថាគ្មានសុជីវធម៌សំនៀងបញ្ជាក់ភាសាកិរិយាបញ្ជាក់ត្រកូលតកូលខ្ញុំជាអ្នកស្រុកធម្មតាមិនចាំបាច់ត្រូវសាងរូបភាពដូចតកូលពួកនាងទេនិយាយស្ដីពីរស់អកបកិរិយាស្អាតតែការប្រព្រឹត្តថោកបើនាងមានល្អនាងប្រហែលចង់ចិត្តស្វាមីជួមក៏មិនបាច់ខ្លាចអ្នកណាមកដណ្ដើមស្វាមីបែបនេះដែរមនុស្សប្រុសមិនមែនដូចព្រះស៊ីម៉ង់ទេជួបស្រីឲ្យដៃរាល់ថ្ងៃបែបនេះព្រះនៃឯណាក៏ទុកបញ្ជាប់ដែរអូប្រហែលមកពីនាងធ្លាប់ឲ្យដៃបែបនេះពីមុនមកហើយមើលទៅហឹមតើខ្លាចអ្នកផ្សេងយកតម្រាប់តាមែនទេនាងអ្នកម្នាងយ៉ាងម៉េចនេះណែអូស្រីឈួតអីហើយស្រីឈួតយ៉ាងម៉េចបាត់ឈួតហើយណែអូយចាំទុកទៅរបស់ដែលគួតលំអស់លើជីងជៀនដែលមានតម្លៃដូចលោកធេមត្រូវជាពេជ្រគ្រាប់ស្អាតដូចកូនស្រីរបស់យើងមិនមែនត្បូងកញ្ចាស់ដូចឯងទេលេងណែលេងលើកជើងត្រៀមថយក្រោយចាំថ្ងៃដែលត្រូវគេដេញក្បាច់ចេញពីផ្ទះឲ្យហើយទៅឯងអ្នកម្នាងមានរឿងអីកើតឡើងទៅគឺអ្នកម្នាងរាជរបស់លោកប្រហែលជាប្រចាំបោះក្តៅពេញទាំងខ្លួនបើថ្នាក់ទេតជេរខ្ញុំតាក់ទងនឹងកូនស្រីហើយថែមទាំងបណ្ដឹងចេញយ៉ាងប្រហើបថ្ងៃនេះថ្លាមធំចង់ធ្វើបាបខ្ញុំទៀតផងលោកថែមិនប៉ះទេផង់ធីមលោកថែមលោកថែមលោកថែមហេយហេយអ្នកម្នាងឈួតហេយហេយ
ឆាប់រត់ទៅវាតាមមកហើយឆាប់រត់ទៅឆាប់រត់ទៅឲ្យលឿនឲ្យលឿនទៅវាតាមមកហើយឆាប់រត់ទៅឆាប់រត់ឲ្យលឿនលឿនវាតាមមកហើយឲ្យលឿនទៅរត់មកឆាប់រត់មកឲ្យលឿនលឿនរត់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 ឲ្យលឿនណៃទៅលោកទៅភ្លើងឆេះអូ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 ចាប់នំគេទៅទៅនំទៅទៅលែងលែងអីហើយណានេះគេទៅហើយផានផានផានអ្នកនេះម្ចាស់ភ័យខ្លាំងទេម្នាក់នឹងគេជាអ្នកជំងឺរោគចិត្តមិនទីពេទ្យទទួលធ្វើជាអ្នកជំងឺមកយូរហើយខ្ញុំត្រូវតែមើលថែខេសនេះជាពិសេសហើយអ្នកនេះម្ចាស់ទទួលថ្នាំហើយនៅទទួលហើយបែរចឹងសុំផ្ញើអ្នកនេះម្ចាស់ទៅវិញផងណាផានក្រែងថាមិនអស់ខ្ញុំនៅជាមួយគេតែពីអ្នកនោះអីណាអ្នកនេះម្ចាស់ណាវាចាំបាញ់តែម្ដងប៉ុណ្ណោះឯងផនណាចំណែកលោកណាហាមរោគចិត្តដាក់អ្នកនេះម្ចាស់ដាច់ខាតមិនអញ្ចឹងខ្ញុំនឹងទុកខានលោកជាសត្រូវរហូតហើយផនទៅធ្វើការសិនហើយណាអផនផនឈប់ផនអើយបើអាចទៅរួចមិនចង់រវល់ជាមួយឡើយលោកក៏គ្មានរូបរាងចំពោះខ្ញុំដូចគ្នាកុំនៅលេងសម្ដីច្រើនពេកខ្ញុំត្រូវធ្វើការនៅមិនយាយយូរទៀតទេខ្ញុំគ្មានពេលដើរលេងពេញមួយថ្ងៃទេខ្ញុំមិនស្រួលខ្លួនមិនបានធន់ធ្ងរណាកុំនិយាយពេកអីខ្ញុំមិនបានមកយាទេគួរឲ្យធុញបំផុតមកណែហើយណែណែខ្ញុំទៅចូលផ្ទះបានហើយខ្ញុំជូនត្រឹមនេះចុះជាអ្នកថ្លៃថ្នូរល្អពីតែគ្មានចរិយាសម្បត្តិបន្តិចឡើយស្អីរបស់លោកទៀតហើយអរគុណមួយម៉ាត់មានទេចាហេតុអីក៏ខ្ញុំត្រូវអរគុណលោកនោះបើលោកជាអ្នកធ្វើខ្ញុំត្រូវខ្លាចតែជាបែបនេះអ្នកម៉ាក់បងប្រុសអ្នកម៉ាក់កូនស្រីអូយ៉ាងម៉េចហើយមិនស្រួលខ្លួនតរប៉ែតហើយណីហើយភីឡៃផនគេមិនជួយមើលកូនទេអេគឺធីវធីវប្អូនប្រុសរបស់ខ្ញុំជាអ្នកនាំអ្នកនេះម្ចាស់តែមន្ទីរពេទ្យថាយ៉ាងម៉េចហ្នឹងចាធីវ
ធីវជាប្អូនប្រុសរបស់ផងថងហើយក៏ជាអ្នករួមហ៊ុននៅទីនេះផងដែរអឺតាមពិតទៅអ្នកនាងម្ចាស់គួរតែប្រាប់ខ្ញុំខ្ញុំមិនចង់រំខានទេធីវគេនៅចិនគ្មានអ្នកណាដែលខ្ញុំអាចទុកចិត្តបានតែបអាយធីវតែជួយមើលអ្នកនាងម្ចាស់តែនាងធីវអឺខ្ញុំតែមិនទីពេលរួចរាល់ហើយបានអញ្ចឹងថ្ងៃនេះអ្នកនាងម្ចាស់នៅធ្វើការចុះមិនបាច់ទៅសម្រាកទេមែនហើយប៉ុន្តែខ្ញុំមានការងារធ្វើមិនទាន់រួចទេហើយពេលនេះខ្ញុំបានធ្វើស្រាលហើយខ្ញុំឡើងកាត់អីហើយកុំចេះអីមែនហើយកូនកុំចេះអីណាចាអញ្ជើញដាក់ម្នាងតាមសបាចុះខ្ញុំចប់ប្រជុំខាងក្រៅហើយខ្ញុំប្រញាប់មកវិញចាភូងថងជួយមើលខុសត្រូវផងចាខ្ញុំទៅសិនហើយទៅត្រៀមអាហារចាអរគុណអឺខ្ញុំទៅសិនហើយណាកូនចាលោកថេបនិងនីធីមគេមានអីមែនទេមកថាអាការៈគេដូចជាផ្លែងពេលនេះវានឹងឯណាពេលនេះវាកំពុងតែចេញទៅមើលការងារនៅឯចំការបាទបញ្ជាកូនចៅទៅធ្វើការឲ្យវាដេកច្រកទឹកបបោទៅដើម្បីឲ្យវានៅឆ្ងាយពីអ្នកនាងម្ចាស់របស់យើងបាទច្បាស់គេមិនសូវត្រូវគ្នាជាមួយលោកថេបអឺគឺមានរឿងយល់ច្រឡំចុះកូនស្និទ្ធស្នាលជាមួយគេឬអត់កូនมันបានស្និទ្ធទេគឺកូនអេកូនមិនសូវចេះចិត្តមកគេមើលតែមិនសមជាមិត្តទេអញ្ចឹងជាការល្អហើយកូនមនុស្សសម័យនេះទុកចិត្តមិនបានកុំទុកចិត្តអ្នកណាដល់ងាយណាលើកលែងមិត្តដល់ល្អមានទឹកចិត្តរបស់ម៉ាក់លោកធីបតែម្នាក់ប៉ុណ្ណោះបើកូនមានបញ្ហាអីត្រូវគិតដល់លោកធីបឲ្យច្រើនណាតាយល់ទេចាអេអ្នកម៉ាក់អាអ្នកម៉ាក់នៅជាមួយកូនច្រើនថ្ងៃតិចតែបានទេកូនណាពូកែនិយាយបានតើកូនសំឡាញ់នៅច្រើនថ្ងៃក៏បានដែរឲ្យតើកូនស្រីម៉ាក់សប្បាយចិត្តទេអរគុណអ្នកម៉ាក់ហើយចាហៃលោកថេបឯងលោកថេបតើកាន់ជើងអ្នកម្នាងនាងអ្នកម្នាងម្ចាស់នាងអ្នកម្នាងម្ចាស់នាងអ្នកម្នាងម្ចាស់យើងស្អប់លោកស្រីហាច្បាយមិនទទួលទូរស័ព្ទទេតែទៀតអូចាអូច្បាយបាត់ទូរស័ព្ទហើយចាអូយអូយគេតាំងចិត្តគេចពីខ្ញុំធ្វើចិត្តឲ្យត្រជាក់សិនតើលោកស្រីຕົកថាជាកម្មពីតែចុះតែដើមលោកស្រីភួងមកទៅត្រូវអ្នកនាងខ្វាន់តានិងអ្នកនាងម្ចាស់នឹងទៅដើមបន្តណាអូយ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 នេះអ្នកចាំតាមប្តីយើងយើងសម្លាប់ចោលហាអាកូនស្រីស្អាតរបស់ម៉ាក់ឌឺមែនតែនហើយអត់ទេអញ្ចឹងកូនសុំទៅយកឯកសារមកធ្វើនៅទីនេះណាដើម្បីកុំឲ្យនៅអង្គុយចឹកចង្កេះនៅទីនោះតែមកផ្លែទី
អញ្ចឹងម៉ាក់បើកឡានឲ្យណាមិនអីទេមិនឆ្ងាយទេកូនបានធ្វើច្រើនហើយប៉ិតមែនមែនណាប៉ិតមែនអើតាមចិនមើលថែខ្លួនឲ្យបានល្អណាកូនណាចាកូនតែសិនហើយចាកូនតែសិនហើយបើស្រួលប្រយ័ត្នភ្លែកចន្តាចាអឺសុំម្ដងទៀតចុះចាត់ការទៅអើយអើយមានអ្នកណាមកអើយឆាប់រត់សិនទៅអើយតោះលឿនលឿនឆាប់ឡើងល្អហើយអោអើយណាធ្វើការលឿនទៅកុំខ្ជិលវើយប្រយ័ត្នយកឯបាត់នៅគេមិនទាន់អើនៅខាងនេះកត់សុបូនអឺអ្នកខេមបាទអុយអ្នកនាងម្ចាស់អឺមានអីឲ្យខ្ញុំបំរើមែនទេក្រាបទូនិយាយធម្មតាក៏បានដែរអឺបាទមកនេះឆាប់ឡើងអឺបាទលឿនអូយច្បាស់អ្នកខេមបាត់ទ្វារបាទអេអ្នកខេមនេះមានឧបករណ៍បឋមសង្គ្រោះដែរទេចាំខ្ញុំជួយមើលរបស់អានអូមានគ្រប់ចំនួនបាទអ្នកនាងម្ចាស់ច្បាស់ខ្ញុំចូលចិត្តរករឿងឈឺខ្លួនញឹកញាប់ណាស់ចាំខ្ញុំទៅយកមកឲ្យអលែនតៃខ្វាន់តាហើយណៃលោកឡាញ់តៃខ្ញុំមិនមែនខ្វាន់តាទេអ
ខ្វាន់តានាងអើយអើប៉ាត់មែនហើយគឺខ្ញុំសាស្ត្រស្ដាយផងតែខ្ញុំមិនមែនខ្វាន់តាហើយណែអូណែច្បាស់យ៉ាងម៉េចទៅនេះកុំមករវល់មនុស្សដូចជាលោកសំតទុកឲ្យស្លាប់នៅចំការអំបីទីអូអ្នកនឹងម្ចាស់អឺមើនេះអ្នកនឹងម្ចាស់ទៅវិញហើយមនុស្សអកតញ្ញូបែបនេះខ្ញុំមិនចំណាយពេលជាមួយទីអ្នកណាអកតញ្ញូត្រឡប់មកនិយាយគ្នាដល់រឿងណាស្រីម៉ានខ្ញុំមណ្ណាស៊ីសុផាករណីហាក់ខ្ញុំឲ្យត្រីបើខ្ញុំចង់ហៅថាស្រីម៉ាននាងមានបញ្ហាស្អីទីមនុស្សខូចក្បាលស្តុកដូចជាលោកប្រហែលជាគ្មានអ្វីល្អមកជ្រាបនៅក្នុងខូចក្បាលទេមើលតែស្រីអូយអ្នកច្បាយអង្គុយចុះសិនទៅច្បាយអូយកុំមកលោឡាយច្បាយអ្នកសម្រាប់សិនទៅច្បាយច្បាយចាំខ្ញុំមើលរបួសអោយមានអ្នកមានបំណងធ្វើបាបយើងអើមែនណាច្បាយអខេមយើងក៏ហោះឯងធ្វើអីទៅហោះចុះណាទៅនេះដែលចង់ធ្វើបាបច្បាយមានអ្នកណាទីគឺសត្រូវដែលយើងត្រូវប្រយ័ត្នខ្លាំងឡើងនោះអីអ្នកនឹងម្ចាស់ខ្ញុំប្រាប់ឲ្យអ្នកនឹងម្ចាស់សម្រាគឺខ្ញុំចង់មកយកការងារទៅធ្វើនៅផ្ទះមិនចង់កេងស្ងៀមស្ដាយពេលវេលាតែខ្ញុំអារម្មណ៍អ្នកនឹងម្ចាស់ណានៅក្តៅខ្លួនទៀតដែរទេអ្នកនេះម្ចាស់មានភៀមមកចាំជួបសេងអ្នកនេះម្ចាស់ខ្ញុំនឹកនៅនាងម្ចាស់ខ្លាំងណាស់ខ្ញុំថានាងម្ចាស់មិនរីករាយជួបលោកទេនេះជារឿងរវាងខ្ញុំនិងកូនស្នេហ៍លោកមិនតាក់ទងទេថយចេញអ្នកនាងម្ចាស់អ្នកនាងម្ចាស់សូមមេត្តាកម្ដៅកិច្ចពីខ្ញុំអីប៉ាត់មែនហើយយ៉ាងណាខ្ញុំក៏គ្មានថ្ងៃកិច្ចពីលោកផាត់មែនទោះជាម្ចាស់កិច្ចខ្ញុំទៅដល់ជើងមេក៏ដោយខ្ញុំត្រូវទៅតាមរកម្ចាស់ឲ្យឃើញតរតែបានដើម្បីអ្វីទៅសេច
ក្រែងសេកថាសេកស្រឡាញ់ខ្ញុំតាមពិតតែសេកក៏ស្អប់ខ្ញុំតើតាមបំផ្លាញបេះដូងខ្ញុំមិនចេះចាប់ណែខ្ញុំគ្មានថ្ងៃបំផ្លាញបេះដូងរបស់នារីដែលខ្ញុំស្រឡាញ់ខ្លាំងបំផុតក្នុងជីវិតនោះទេខ្ញុំគ្មានថ្ងៃជាសម្ដីរបស់សេកទៀតទេខ្លាញ់ដែរខ្ញុំជាចាញ់តាសេខ្ញុំមិនជាខ្ញុំមិនទៅណាប្រហូតដល់ខ្ញុំប្រកាសថាអ្នកនាងម្ចាស់អស់ស្រឡាញ់ខ្ញុំហើយពិតមែនសូមត្រឹមឲ្យម្ចាស់ឈរនៅក្បែរខ្ញុំខ្ញុំក៏ព្រមនឹងរឹងប៉ឹងតស៊ូដើម្បីស្នេហារបស់យើងបានចឹងចាំមើលចុះជាចាញ់អាធិងអ្នកនាងម្ចាស់ចង់សម្លាប់ខ្ញុំអ្នកនាងម្ចាស់ចង់ធ្វើបាបខ្ញុំខ្ញុំស្ទើរតែខ្លាចជាគិតកោហើយខ្ញុំធ្វើច្រើនបែកហើយឬអត់អ្នកម៉ាកូនធ្វើត្រឹមត្រូវហើយជាការល្អហើយមនុស្សប្រុសអីក៏មិនដឹងតាមិនព្រមឈប់បែបនេះបើជាម៉ាក់វិញម៉ាក់ធ្វើលើកូនទៅទៀតអ្នកម៉ាហើយអ្នកម៉ាក់មិនគិតចង់ផ្ដល់ឱកាសឲ្យសេកខ្លះទេយើងមានជំរឿនណាកូនយើងមិនមែនជាមនុស្សអស់ផ្លូវទាល់ច្រកបើសម្រេចចិត្តដាច់ខាតទៅហើយយើងត្រូវដើរទៅមុខបន្តទៀតខ្ញុំស្ទើរតែធ្វើចិត្តបានហើយតែគេក៏ត្រឡប់មកឲ្យខ្ញុំឃើញមុខទៀតគឺខ្ញុំកូនស្រីភាពទន់ជ្រាយនឹងធ្វើឲ្យកូនកិច្ចអតីតដែលឈឺចាប់មិនផុតណាកូនមើលមុខម៉ាក់ណាកូនណាម៉ាក់ស្រឡាញ់កូនខ្លាំងណាស់ម៉ាក់ចង់ឃើញកូនម៉ាក់មានជីវិតដ៏ល្អមានសេចក្តីសុខកុំធ្វើឲ្យម៉ាក់ឈឺចាំព្រោះតែកូនត្រឡប់ទៅឲ្យគេមើលងាយទៀតចាអ្នកម៉ាក់កូនសន្យាថាកូនគ្មានថ្ងៃធ្វើឲ្យអ្នកម៉ាក់ឈឺចាំអ្នកនាងម្ចាស់បានលើមកថាសង្សាររបស់អ្នកនាងម្ចាស់តាមមកលោកដល់ទីនេះហេតាំងក៏ធ្វើកាច់រឹកមិនព្រមជាគួរអាណិតមនុស្សប្រុសមែនធូចិនកុំឲ្យខ្លាចជាបែបនឹងណាមានអ្នកណាធ្វើបាបអីគួរឲ្យអាណិតណាមនុស្សស្រីទន់ខ្សោយខ្ញុំគ្រាន់តែចង់បាននិយាយជាមួយប៉ុណ្ណោះតែខ្ញុំមិនស្ងៀមមានសង្សារហើយគេមកលោកមិនក៏មិនឆាប់ជាចង់មកដណ្ដើមប្តីគេធ្វើអីហេឈប់ភ្លាមណាតើតែអ្នកម៉ាក់ឈប់សិនបញ្ញាប់ទៅណាខ្ញុំនិយាយរឿងសង្សារនេះមិនតាន់ចប់ទេ
គេមិនមែនជាសង្សារខ្ញុំទេអូដាច់គ្នាហើយបែបនេះបានន័យថាអ្នកនាងម្ចាស់មានសង្សារថ្មីហើយមែនទេកម្មករក្នុងចំការនេះមានច្រើនណាស់តែយកមកធ្វើប្តីម្នាក់ទេខ្ញុំមិនចង់រវល់ទេណែស្ងៀមស្ងៀមតែប្រសាជាងនាងអ្នកនាងម្ចាស់អាយកុំធ្វើអីកូនស្រីយើងបើធ្វើអីកូនស្រីយើងយើងនឹងសងវិញរាប់រយរាប់ពាន់ដងអាយខ្ញុំខ្លាចហើយអ្នកម៉ាក់តោះទេតោះអ្នកម៉ាក់ថយចេញអូយឈប់សិនបន្ទោខានផងទេលោកស្រីកុំឆេវឆាវអីកុំឆេវឆាវអីលោកស្រីលោកស្រីលោកស្រីកុំអីលោកស្រីលោកស្រីបានហើយបានហើយលោកស្រីកុំណាខ្ញុំទៅទៀះវាបានហើយលោកស្រីអូយបានហើយលោកស្រីបានហើយនេះសម្រាប់ថាលោកទៅទីក្រុងវិញឈប់តាមលោកអ្នកនេះម្ចាស់ហើយអ្នកនេះម្ចាស់ជាមនុស្សចិត្តដាច់ហើយមានហេតុផលបាននេះហ៊ានធ្វើដល់ថ្នាក់នឹងបានន័យថាខ្ញុំត្រូវព្រមទទួលយកការពិនទាំងដែលលោកនៅមានឱកាសតែលោកបែរជាព្រមចោះចាញ់ការចោះចាញ់របស់លោកលើកនេះបានន័យថាលោកត្រូវចាញ់អស់មួយជីវិតព្រោះអ្វីដឹងទីព្រោះថានីតិកំពុងតែសម្លឹងមើលអ្នកនេះម្ចាស់បាននេះគឺបានន័យថាលោកកំពុងមានគូប្រជែងអាមន់ខ្ចីវាទៅវិញហើយបាច់ចវាយជួបដល់ថ្នាក់នេះវាប្រហែលជាព្រមទទួលយកភាពបរាជ័យហើយតែនៅនេះម្ចាស់នាងក៏ចិត្តដាច់មិនធម្មតាដែរបានអ្នកនាងម្ចាស់កាត់ចិត្តពីអតីតគូដណ្ដឹងបានបែបនេះមិនយូរទេយើងនឹងចូលទៅជំនួសក្នុងបេះដូងរបស់អ្នកនាងម្ចាស់ខ្លួនឯងកងមួយជើងនេះបញ្ជូនទៅឲ្យម៉ួយតាមពេលវេលាកំណត់ផងណាទៅបានហើយអ្នកនេះម្ចាស់សេចសេចមកទីនេះធ្វើអីខ្ញុំជាអ្នកនាំគេមកវិញខ្លួនឯងណេធីវមនុស្សស្រឡាញ់គ្នាត្រូវតែស្រួលគ្នាបានល្អប្រាហេតុផលឲ្យបានច្រើនណាស់អ្នកនេះម្ចាស់លោកថេបាខ្ញុំសុំពេលបន្តិចសិនណាបាទសុំជើញអរគុណអ
អ្នកនាងម្ចាស់ខ្ញុំមានរឿងសម្រួលជាមួយលោកបានតើយើងមានពេលឲ្យឯងជិះនេះអ្នកនាងម្ចាស់អ្នកនាងម្ចាស់អ្នកនាងម្ចាស់នេះអ្នកនាងម្ចាស់ផ្សេងឡើងខ្ញុំទៅអ្នកនាងម្ចាស់ផ្សេងកំពុងតែធ្វើខ្ញុំអស់ភាពអត់ធ្មត់ហើយភាពអត់ធ្មត់របស់អ្នកនាងម្ចាស់អស់ទៅព្រោះកំពុងតែមានប្រុសថ្មីចូលមកជំនួសខ្ញុំមែនទេសម្រាប់ថាឯងចូលមកដល់លេងឬចង់ប្រឹក្សាការងារជាមួយយើងឲ្យមនុស្សទៅលួចស្ទះធ្វើបាបខ្ញុំនេះជាចរិតឆ្កែលួចខំច្បាស់ណាស់មិនដែលដឹងខ្លួនខ្លះទេហ្នឹងទេថាការធ្វើជាមនុស្សពាងផ្លូវរបស់ឯងវាអាចទៅសង់សត្រូវនៅឯណាក៏បានមិនយុត្តិធម៌ទេដែលចង់ទម្លាក់គ្រប់យ៉ាងធ្វើជាកំហុសរបស់យើងលោកនៅគិតដល់ប្រាណរបស់ខ្ញុំទីគិតតាហេតុអីក៏មិនគិតបងថាត់និងបងពុតសបាក៏ប្រៀបដូចជាបងប្រុសនិងបងស្រីរបស់យើងគិតរាល់ថ្ងៃឬអត់មែនគិតរាល់ថ្ងៃព្រោះអ្វីដឹងទីព្រោះកំហុសបានតែលោកបានធ្វើវានៅជាប់ក្នុងចិត្តហើយវានឹងតាមលងបន្លាញលោកអស់មួយជីវិតនេះហើយវាប៉ិតឬក៏អត់នេះទោះជាប៉ិតក៏មិនតាក់ទងនឹងសេចក្តីដែរតាក់ទងព្រោះខ្ញុំនៅស្រឡាញ់ម្ចាស់ស្រឡាញ់ខ្លាំងណាស់មិនថាណាក៏មិនអាចដណ្ដើមបេះដូងរបស់ម្ចាស់ពីខ្ញុំបានដែរសេចបេះដូងខ្ញុំមិនមែនជាវត្ថុដែលណាអាចមកដណ្ដើមបាននោះទេចាំទុកឲ្យច្បាស់ទៅទោះជាសេចមិននៅចិត្តខ្ញុំខ្លាំងប៉ុណ្ណាឬព្យាយាមរំលឹករឿងយើងខ្លាំងប៉ុណ្ណាក៏ខ្ញុំគ្មានថ្ងៃព្រមចិត្តទន់ជាមួយសេចដែរខ្ញុំចង់បានរូប៉ាធីវសូមឲ្យមានរូបថតថាត់នៅជាមួយយើងមួយផ្ទាំងចុះព្រោះនេះជាគំរូក្នុងចិត្តរបស់យើងតែមួយគត់ដែលយើងមានថ្ងៃនេះខ្ញុំបដូរចិត្តហើយឲ្យប៉ានៅជាមួយលោកបានមើលមុខលោករាល់ថ្ងៃបែបនេះដល់ហើយអូខ្ញុំនឹងឲ្យបងនៅទីនេះបន្តទៀតដើម្បីបានមើលភាពរលត់របស់កូនប្រុសបងបងថាអូយ
ហើយយើងមិនមែនជាខ្យល់ឲ្យគ្មានរូបរាងទេហើយអូយលោកស្រីតាចេអ្នកម្នាងធ្វើអីបែបនេះច្វាយខឹងជារឿងធម្មតាទេហើយនាងនេះអូយកុំអីកុំអីលោកស្រីខ្ញុំឈឺណាខ្ញុំឈឺមកណាឲ្យយើងទៀតតាមស្រួលកុំណាផងលោកស្រីធួងបាច់ក្រាំនៅក្នុងផ្ទះមិនបានទេក៏ចេញទៅខាងក្រៅទេត្រុកស្អីធ្វើល្អជាងគ្មានអារម្មណ៍ទេបាក់ផងយកខ្លួនឯងតែចង់ចាប់ជាមួយអ្នកផ្សេងខ្លាំងជ្រុលពេកហើយបាត់ថ្ងៃមួយគេមើលលេងឃើញភាពសំខាន់របស់ផងតែផងធ្វើយ៉ាងម៉េចហេមិនចង់ដែរទេក៏ហេតែតែភ្លាមតែចាយឲ្យឆ្ងាយតែបងឈួនហេអូអាឡូអ្នកណាខ្ញុំខ្វាន់តាបងផងជួនអីខ្ញុំមកញ៉ាំអាហារនៅសណ្ឋាគារក្នុងទីរួមខេត្តបងផងមានដឹងទេថាខ្ញុំបានជួបរូបភាពឈឺចាប់អីខ្លះអាហារនៅទីនេះឆ្ងាញ់ខ្លាំងណាស់សាកភ្លក់បន្តិចទៅចាមើលទៅសត្វតែគួរចង់ញ៉ាំទាំងអស់តែដែលប្រកបនោះគឺបរិយាកាសទីនេះល្អមែនតែនហើយបើលោកទេពមិនបបួលខ្ញុំមកខ្ញុំប្រកាសជាអន់ចិត្តមិនខានប្រាប់តាមត្រង់ទៅចុះខ្ញុំក៏មិនចង់ឲ្យអ្នកនាងមកចាប់ពិបាកចិត្តទេដែលមកត្រូវញ៉ាំអាហារជាមួយនឹងខ្ញុំតែពីរនាក់ហេគួរឲ្យស្រឡាញ់ដល់ហើយអរគុណច្រើនណាស់ដែលផ្ដល់កិត្តិយសឲ្យកូនស្រីនឹងខ្ញុំវាជានីតិរបស់ខ្ញុំដែលខ្ញុំពេញចិត្តលោកឃើញទេអកិននេះថែមនេះមានប្រពន្ធរួចហើយបែបនេះលោកចង់ឃើញសង្សារលោកមានឈ្មោះថាជាស្រីនៅនាមស្វាមីគេឬយ៉ាងម៉េចឆ្អែតហើយមែនទេទៅជាមួយខ្ញុំមកសេកសេកឆាប់សិនសេកលែងភ្លាមទៅលោកសេកលែងខ្ញុំមិនឈប់សូមផ្ដល់កិត្តិយសអននឹងម្ចាស់ផងនេះហូរហាត់ពេកហើយបញ្ឈប់រឹកពីពីបែបនេះទៅមិនក៏លោកមកធ្វើបែបនេះជាមួយមិត្តខ្ញុំមិត្តអ្នកមនីងដែលអ្នកមនីងចង់បដិឋានៈឲ្យខ្លាចជាគូដណ្ដឹងអ្នកនាងម្ចាស់មែនទេសេកខ្ញុំបានប្រាប់លោកហើយមែនទេថាផ្ដាល់កិត្តិយសឲ្យអ្នកម្នាងផងហើយនេះនៅមកបំពេញលឿនអ្នកម្នាងទៀតអើយចាប់បានហើយចាប់នេះកូនស្រីចាប់បានហើយសេកអ្នកនេះមិនចាំមានដឹងខ្លួនទេថាកំពុងតែត្រូវមនុស្សម្នាក់នេះបោកតែវិញបានហើយហើយសេកចាំទុកឲ្យច្បាស់ទៅថាចាប់តាំងពីវិនាទីនេះតទៅភាពជាមិត្តក៏ខ្ញុំគ្មានឲ្យដែរហើយកុំសង្ឃឹមថាជីវិតយើងអាចបានត្រឡប់មកជួបគ្នាទៀតអ
លោកអស់ភាពសំខាន់ជាមួយជីវិតកូនស្រីខ្ញុំតទៅទៀតហើយបើឆ្លាតបំភ្លេចកូនខ្ញុំទេយ៉ាងណាក៏ខ្ញុំមិនព្រមលះបងម្ចាស់លោកដែរចង់ស៊ូជាមួយនឹងខ្ញុំអញ្ចឹងត្រឡប់ទៅគិតឲ្យល្អសិនទៅកូនស្រីកូនស្រីឈប់សិនណែស្ដាប់ម៉ាក់សិនកូនស្រីអាលូនយើងជ្រើសអាមន់ខ្ចីនឹងមែនតែនហើយកូនស្រីកូនស្រីស្រាប់ម៉ាក់សិនទៅណែម៉ាក់អង្វរចុះកូនខ្ញុំទេអាហារឆ្ងាញ់ខ្លាំងទេអស់ហើយប្តីយើងមិនដែលនាំយើងមកទីនេះទេអញជាអ្នកណាហេយើងប្រាប់ហើយមែនទេថាកុំរវល់ជាមួយកូនស្រីយើងគេមានឋានៈជាអ្នកនាងម្ចាស់ចាំទុកផងទៅនាងត្រឹមតែជាប្រពន្ធស្រែស្រែគេមិននាំមកឡើងហឹងបែបនេះទេនាងឯងផងទេឈប់ភ្លាមទៅខ្ញុំមិនឈប់លោកកំពុងតែចង់បបងខ្ញុំចាល់ខ្ញុំចាត់ការវាឲ្យចេញឲ្យឆ្ងាយប្រាប់ថាឈប់បើនាងមិនឈប់ខ្ញុំចាត់ការដល់ខ្លួនឯងឆាប់ទៅវិញភ្លាមអ្នកនាងម្ចាស់ឲ្យខ្ញុំសុំទោសពិតមែនណាខ្ញុំមិនដឹងថាត្រូវកែខ្លួនជាមួយអ្នកនាងម្ចាស់តាក់ទងនឹងរឿងនេះផ្លឹកថែមិនបាច់មកកែខ្លួនឲ្យខ្ញុំស្ដាប់ទេយកពេលទៅបោះស្រាយប្រាប់ឲ្យភរិយាលោកយល់វិញទៅល្អជាងថាលោកនឹងខ្ញុំពួកយើងមានចិត្តស្អាតស្អំក្នុងឋានៈជាចៅហ្វាយនឹងកូនចៅប៉ុណ្ណោះបាទឆាប់ទៅទៅអ្នកម៉ាក់ចាក់ប្រមាណដែរបងចាក់មកពេញទៅបាទហេចង់ទៅណានឹងចូលបន្ទប់ទឹកចូលទៅបាទនេះវើយតែខ្ញុំចិត្តរៀកដាក់ខោហើយ
មានកាយមែនទេបងមានអានេះនឹងហើយអូយអើយដល់យើងលោកលោកมันกลัวจื้อติพลักเทวข้ามีเรื่องตรานิจจะไม่เลิกข้ามจังนิจจะไม่เลิกเชียเพียบต่อคลุนข้ามขมินเปลือกต่อคลุนตีเปลือกข้ามกับปุ้งสบายจมูกกรรมก็จังนิจจะไอ้ก่อนนิจจะมาพักมันต่อมองអញ្ចឹងខ្ញុំនឹងចាំមកដល់ពេលផ្ទាល់ខ្លួនរបស់លោកហើយចាំយើងនិយាយគ្នាអូនេះម្ចាស់អូច្បាយគិតតានឹងអូនេះនេះលោកពេលនេះជាពេលផ្ទាល់ខ្លួនហើយចង់និយាយអីក៏និយាយមកនាងកម្មរវល់រឿងរបស់ខ្ញុំខ្ញុំទៅរវល់រឿងអីរបស់នាងកុំគិតថាខ្ញុំមិនដឹងអីសោះថាលោកជាអ្នកបញ្ជូឲ្យសេចមកតាមខ្ញុំហើយនាងចង់យ៉ាងម៉េចអុយនេះនេះខ្ញុំឈឺណាស់លែងនេះលែងនាងក៏គួរតែដឹងដែរថាបើនាងចូលចិត្តខ្ញុំពេលណានាងត្រូវទៅជួបបែបនេះតែនេះខ្ញុំមិនប្រាប់ឲ្យលោកមករឿងខ្ញុំទៀតឡើយបានលោកព្យាយាមធ្វើគ្រប់យ៉ាងឲ្យខ្ញុំចាក់ចេញពីទីនេះខ្ញុំនឹងនិយាយឲ្យលោកស្ដាប់ឲ្យបានច្បាស់ច្បាស់នៅត្រង់នេះហើយចាំមកច្បាស់ផងថាខ្ញុំគ្មានផ្លូវព្រមចោះចាញ់លោកហើយចាក់ចេញពីទីនេះជាដាច់ខាតមនុស្សដូចជាលោកមិនមែនជាមនុស្សល្អដែលខ្ញុំត្រូវរក្សាទឹកចិត្តតទៅទៀតឡើយហើយចាប់ពីពេលនេះតទៅដៃទល់ដៃជើងទល់ជើងល្អអញ្ចឹងនាងត្រៀមចាំទទួលហើយទៅខ្ញុំក៏ចង់ដឹងដែរថានាងពូកែប៉ុណ្ណាក៏សាកមើលទៅហើយភីឡៃផនឃើញចាស់ស្រីខ្ញុំទេអត់ឃើញទេអូមិនទាន់មកវិញទៀតប្រាប់ថាទៅប្រាប់ការងារនៅរោងចក្រមើលចុះអាម៉ានេះហើយចូលចិត្តធ្វើខ្លួនឯងបារម្ភមែនអូនោះត្រឡប់មកវិញហើយកូនស្រីម៉ាក់ប្រាប់ហើយមែនទេម៉ាក់អាខ្ញុំសុំតែសម្រាកសិនហើយខ្ញុំហត់ពិតមែនThank you.
លោកប៉ាហេតុអីក៏មានតែអ្នកមើលស្រាលកូនទាំងដែលកូនមិនបានធ្វើអ្វីខុសតែកូនមិនព្រមចុះចាញ់ចំពោះពាក្យអគតិរបស់មនុស្សពួកនឹងឡើយកូននឹងពិសោធន៍ឲ្យគេឃើញថាកូនជាហង្សមិនមែនក្អែកអ្នកនេះម្ចាស់អ្នកនេះម្ចាស់ត្រូវការអីបន្ថែមមេមិនអីទេខ្ញុំក្រំតែស្រេចទឹកចាំខ្ញុំទៅយកនៅផ្ទះបាយខ្លួនឯងមិនរំខានទេធ្វើការតទៀតចុះចាចារឿងគ្រួសារវណ្ណៈហងភាគទី5ចាប់តែប៉ុណ្ណេះសូមរងចាំទស្សនាភាគទី6ដែលជាភាគបន្តសូមអរគុណ